ទូធ្លាប់មកលើកមុនម្ដងហើយចាអាហ្នឹងណាខាងតែខាងលើខាងលើចាខាងទីដែរណាមានណប៉ុន្តែតាមខាងទីប៉ុន្តែដល់តែមកឃើញឈ្មោះវត្តហើយបានឃើញអាអាយុធៈនេះអាយុធៈចម្បាំងនេះអាយុធៈកេរីនេះអាហើយដល់ដឹងតែឈ្មោះនំចម្បាំងឬអត់ឃើញក្នុងខាងទីប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ធម៌នេះជាធម៌ធ្វើឲ្យរំងាប់នៅភ្លើងទុកភ្លើងកិលេសជាធម៌ដ៏អន់ដំជាគុណញ្ញាណសត្វឲ្យចេញចាកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសាទធម្មនោះដោយគោរពរតនត្យសវន្តិមិសូមអនុមោទនីទាំងគណៈដោយក្តីជ្រះថ្លានៅនេះវត្តភ្នំចម្បាំងគណៈនឹងឯងឲ្យបងបាសិកាជានាងនឹងក៏អត់បានប្រាប់ថាវត្តយុទ្ធគិរីណាយុទ្ធគិរីតែអញ្ចឹងទៅវាអត់ឃើញក្នុងផែនទីផែនទីហ្នឹងដាក់វត្តយុទ្ធគិរីនៅទីយារាមហ្នឹង
ហ្នឹងឯងហើយវាអត់បានបកប្រែយុទ្ធគិរីហ្នឹងថាភ្នំចម្បាំងហ្នឹងដូចណែវត្តពិព្រឹកហ្នឹងចឹងខកវិសាណៈវត្តភ្នំកុយភ្នំកុយដែលខកវិសាណៈណាកុយរមាសហ្នឹងហ្នឹងឯងដាក់បល័យទៅហើយដល់ទៅយើងហៅតែម៉ែខ្មែរទៅវត្តភ្នំកុយទៅវត្តភ្នំចម្បាំងទៅហ្នឹងឯងដល់អញ្ចឹងធ្លាប់ធ្លាប់មកណាមកម្ដងរួមបន់ក្នុងកាលនោះគូបងជើញមកដែរក៏ដូចយូរហើយនៅខាងលើចាំក៏ណាហ្នឹងឯងថ្ងៃនេះក៏បានជួបមួយដល់គូបងហើយថ្វាយគុំគុណចាស់អង្គចារិកាវត្តភ្នំយុទ្ធគិរីនទីយារាមអ្នកទីទៀតទីព្រមមានទឹកផ្លូវទឹកផ្លូវស្ទឹងទៅសេកសកមានឈ្មោះសេកសកហ្នឹងល្បីឈ្មោះក្នុងទឹកដីខេត្តបាត់ដំបងចឹងក៏ណាហ្នឹងហើយហើយខ្ញុំណាទៅតាមម៉ោងពេលដែលបងបាសិកាជានាងគាត់ថាមួយម៉ោងពីបាត់ដំបងមកប៉ណ្ណឹងហើយអញ្ចឹងក៏សល់កន្លះម៉ោងពីស្នឹងមកហ្នឹងវាល្មមគិតថាអញ្ចឹងពីព្រោះបាត់ដំបងមកស្នឹងហ្នឹងវាកន្លះម៉ោងហើយណាអញ្ចឹងក៏ប្រឹងលឿនដែរហើយផ្លូវក៏ស្រួលដែរបានមកដល់ម៉ោង 9:10 នាទីហើយលោកគ្រូបងបានជើញមកដល់មុនយូរដែរហើយកន្លះម៉ោងដែរប៉ុន្តែហើយដោយក្តីជ្រះថ្លាជួបជុំពុទ្ធបរិស័ទហ្នឹងហើយមុនគុណចាស់ឆាន់អីនៅម្ដុំហ្នឹងហ្នឹងហើយបាយទឹកថ្ងៃត្រង់អីហ្នឹងទៅតាមការរៀបចំនៃកັບយៈការកៈគុណចាស់ពុទ្ធបរិស័ទដោយក្តីជ្រះថ្លានៅក្នុងឱកាសលាគ្រានេះដើម្បីបានជាអធិបតីនៅក្នុងការប្រកាសសម្ដែងពធัวក៏រតនានិមន្តគុណចាស់អង្គសិលថាវរោលោកផាលីក៏ណាដើម្បីបានចូលរួមដោយក្តីរីករាយជ្រះថ្លាបាទនិមន្តអំពីប្រទេសអូស្ត្រាលីហើយពុទ្ធបរិស័ទយើងនៅបាត់ដំបងនេះទំនងជាមិនតន់ផ្លិចគុណចាស់ទេណាបណ្ដាបងគុណចាស់និមន្តគង់នៅនីវត្តព្រះមហាគុណកតនឹងឯងចាំហើយនឹងណាដោយក្នុងពិធីបុណ្យក៏ពុទ្ធបរិស័ទពីបាត់ដំបងក៏បានអញ្ជើញមកច្រើនមានបងឡាំធានអីជាលោកគ្រូអាចារ្យផងដែរចឹងសូមអនុមោទនីនមោទរតនតយសខ្ញុំតំចាសូមក្រាបថ្វាយបង្គំនមស្ការពីជុំបីនៃព្រះត្រៃរតដោយសេចក្តីគោរពដ៏ពងពោះក្រៃលែងសូមថ្វាយបង្គំនមស្ការចំពោះលោកចាស់ជាព្រះគ្រូចារតិការនៅនីវត្តយុទ្ធនតិយារាមហើយវត្តភ្នំចម្បាំងនេះដោយសេចក្តីគោរពហើយនឹងគណៈគុំចាស់គ្រប់ប្រអងទាំងអស់និង
សូមចម្រើនពរលោកគ្រូអគ្គបណ្ឌិតដែលបានទទួលនៃការសម្ដែងពធោដប់ណានៅវេលាព្រឹកនេះនឹងលោកគ្រូធម្មបណ្ឌិតរស់សុផាតក៏បានអញ្ជើញមកចូលកម្មវិធីបុណ្យនេះនឹងមួយលើលោកគ្រូធម្មចារ្យជំចំណិតលោកគ្រូធម្មចារ្យឡំធាននិងញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ពោជាបាសកបាសិកាបានអញ្ជើញមកពីទីរួមខេត្តបាត់ដំបងប្រពនៅវិធីបុណ្យនៅនាទីនេះណាមានភាពជាទីមនោរម្យនៃចិត្តស្ងប់ស្ងាត់ល្អគូជាទីជ្រះថ្លាដែលសមនឹងពុទ្ធបរិស័ទយើងដែលជាអ្នកប្រាថ្នានៅសេចក្តីស្ងប់ស្ងាត់ជាអ្នកមានប្រពៃបានស្ដាប់នៅព្រះធម៌ណាហើយបានអប់រំទូលមានចិត្តចឹងទៅក៏ចិត្តនឹងក៏ស្ងប់រងាប់ដូចជាព្រីព្រឹក្សាចឹងដែរចិត្តស្ងប់នឹងគឺជាចិត្តដែលបាននៅសេចក្តីសុខសមនឹងប្រធានបទដែលលោកគ្រូគៀមដិតបានលើកឡើងពីព្រឹកមិញអំពីសេចក្តីសុខចិត្តថ្ងៃនេះចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងបានស្ដាប់នៅសេចក្តីអធិប្បាយពន្យល់នៅសេចក្តីនៃព្រះធម៌តកតងនឹងការសុខចិត្តដែលជាតម្រូវការដែលជាវត្ថុបំណងឬក៏ដែលជាសេចក្តីត្រូវការរបស់យើងទាំងអស់គ្នាបងណាទាំងកុហកទាំងបព្វចិត្តទាំងញាតិញោមពុទ្ធបរិស័ទហ្នឹងគេថាជាអ្នកត្រូវការនៃសេចក្តីសុខណាទោះជាមនុស្សប្តីទេវតាប្អូនប្រុសឬក៏អ្នកណាក៏ដោយប្រឹងប្រែងសិក្សារៀនសូត្រប្រកបមុខរបរធ្វើកិច្ចការងារអីក៏ដើម្បីសេចក្តីសុខចិញ្ចាក់ទៀះមកបួសក៏ដើម្បីសុខធ្វើបុណ្យធ្វើទានក៏ដើម្បីសុខហើយថ្ងៃនេះនឹងបានស្ដាប់នៅព្រះធម៌តកតងនឹងប្រធានបទគឺសេចក្តីសុខតាមផ្លូវចិត្តទៀតប៉ុណ្ណាសូមអនុមោទនីសាធុសាធុទាំងអរគុណគុណចាស់ណាស់ហើយជាបន្តទៅក៏នឹងបានគោរពជើញគ្រូបងដើម្បីបានប្រកាសម្ដែងនៅក្នុងរឿងចម្បាំងនឹងចឹងទៅគណៈហ្នឹងឯងដែលព្រះពុទ្ធរិកាព្រះអង្គសម្ដែងលោកគ្រូបងក៏បានជ្រាបនៅក្នុងសេចក្តីនឹងស្រាប់ហើយហើយក៏ទំនាក់ទំនងល្មមពីរោះទៅក្នុងព្រះធម៌ដែលព្រះពុទ្ធអង្គទ្រង់សម្ដែងយោធេថាមេរੰងបញ្ញាវុទ្ធេនៈចិតញ្ញរៈខេអនិវេសនោសយាក៏ណានៅក្នុងចិត្តវៈហ្នឹងព្រះពុទ្ធរិកាព្រះអង្គសម្ដែងបន្តអំពីកំភូប្រមាំងកាយមិមាំងវិតិធ្វាអ្នករូបប្រមាំងចិត្តមិទាំងកទេធ្វាហ្នឹងមកបានយោធេថាមេរੰងបញ្ញាវុទ្ធេនៈកបីច្បាំងជាមួយនឹងមេដោយអាវុធគឺបញ្ញាហើយជីតញ្ញរៈខេអនិវេសនោសយាតែកបីរក្សានៅជំនះដែលខ្លួនឈ្នះហើយហ្នឹងកុំកបីតំអក់នៅឡើយកណា
ដោយដែលលោកគ្រូបងក៏បានជ្រាបហើយពុទ្ធបរិស័ទយើងគឺមនុស្សយើងសពថ្ងៃដោយច្រើនចង់ឈ្នះអ្នកដតីចឹងក៏ណាស់ហ្នឹងឯងចង់ឈ្នះអ្នកដតីអំនួតអួតអាងអីចឹងទៅតាមហ្នឹងចឹងក៏ប៉ុន្តែការដែលឈ្នះអ្នកដតីហ្នឹងកុំនិយាយថាឈ្នះត្រឹមតែម្នាក់ហ្នឹងចឹងទោះជាឈ្នះ10នាក់10រឿងឬក៏ឈ្នះមនុស្សពេញទាំងផែនដីក៏វាអត់មានតម្លៃអីអត់មានតម្លៃពីព្រោះខ្លួនឯងក៏អត់បានរួចផុតចាក់ទុកហើយក៏អត់បានជួយអីឲ្យអ្នកដតីរួចផុតចាក់ទុកបានតែសេចក្តីវិន័យប្រព្រឹត្តទៅដោយការអិតប្រយោជន៍ណាអញ្ចឹងចេះតែសម្គាល់ថាខ្លួនឯងខ្លាំងខ្លួនឯងពូកែអញ្ចឹងទៅនឹងឯងរឿងខ្លាំងឬពូកែវាចិត្តសន្និមត់ហើយក្នុងលោកហ្នឹងចឹងនឹងឯងក្រាន់តែកូនតូចរត់ដួលអត់យំប៉ុណ្ណឹងអឺកូនអញពូកែហ្នឹងឯងមើលក្រាន់តែសន្និមត់រឿងពូកែហ្នឹងពូកែគិតលេខអីចឹងទៅក៏ពូកែហ្នឹងឯងពូកែក្នុងកីឡាករពូកែជិះកង់ជិះម៉ូតូអីអីចឹងមានរឿងសន្និមត់ច្រើនណាស់ហ្នឹងហើយក៏ប៉ុន្តែហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យភាពពូកែពិតប្រកបហ្នឹងតណ្ហកយោសពតុខੰងជីនិតិការអស់ទៅនៃតណ្ហាឈ្នះអស់សេចក្តីទុកទាំងពួងអាហ្នឹងឯងគឺមានតែមួយហ្នឹងបើពោលទៅដោយសច្ចៈនៅក្នុងចូលវិយូអសោតព្រះអង្គទ្រង់ប្រកាសសម្ដែងពីទិដ្ឋសច្ចៈរបស់ពួកបរិពេជនិក្រណន្តេរថៃអីអីហ្នឹងចេះតែប្រកាសថាខ្លួនឯងហ្នឹងសច្ចៈអ្នកដតីហ្នឹងមុសាប៉ុន្តែអត់ទេព្រះអង្គអត់មានទទួលនៅសច្ចៈអីទាំងអស់ហ្នឹងទេព្រះអង្គទ្រង់មកប្រកាសថាអេកង្ហេសច្ចំអ្នកទុតេយមត្ថិសច្ចៈមានតែមួយទេអត់មានពីរហើយបានព្រះធម្មសេនាបតីសេរីបុត្រនឹងបានប្រកាសថាសច្ចៈមានតែមួយហ្នឹងគឺនិរោធសច្ចឬដាក់ឬមគ្គសច្ចអញ្ចឹងគឺបានសេចក្តីថាសំដៅយកការឈ្នះសេចក្តីទុក្ខនេះឯងដែលជាបរមសុខគាត់ណាដែលជាបរមសុខបាទនៅក្នុងធាតុវិភង្គសោតណាបេដកលេខ28ហ្នឹងក៏នៅក្នុងអធិដ្ឋានធัว4ដែលព្រះអង្គសម្ដែងបញ្ញាណបមច្ចេយៈបុគ្គលមិនក៏បីបណ្ដែតបដោយបញ្ញាក្នុងការពិចារណានៅធាត6ហ្នឹងហ្នឹងគឺបញ្ញាធិដ្ឋានរួចមកបានព្រះអង្គប្រកាសពីសច្ចាធិដ្ឋាននេះណាគឺសច្ចៈមនុស្សរខយៈក៏បីរសានៅសច្ចៈនេះព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅក្នុងពុទ្ធរិកានោះគឺសច្ចៈត្រង់ដែលថាតាំងសច្ចំគេណាតាំងសច្ចំនោះគឺយ៉ាងអមោសធម្មំនិព្វានំហ្នឹងគឺពុទ្ធិកាព្រះអង្គប្រកាសថានិព្វានដែលអមោសធម្មំមិនមានសេចក្តីវិនាសណាអាហ្នឹងតាំងសច្ចំហើយដល់ទៅមុនហ្នឹងព្រះអង្គប្រកាសអំពីតាំងមុសាយ៉ាងមោសធម្មំណារបស់ណាដែលវាវិនាសរបស់នោះគឺមុសាគេថាមុសាហ្នឹងគឺបានដូចទៅអត់ពិត
នឹងឯងនឹងពុទ្ធិកាដល់ដោយផ្ទាល់នៅក្នុងធាតុវិភង្គសោតនឹងអញ្ចឹងយើងយល់សេចក្តីបានហើយត្រង់ដែលសច្ចៈដែលជាបរមត្ថសច្ចៈនេះដែលជាបរមសុខនេះដែលពិតដែលមិនប្រែប្រួលនោះគឺថាតណ្ហខយោសពតុខੰជានិតិណាការអស់តណ្ហានេះឈ្នះសេចក្តីទុកទាំងពួងនេះគឺថាជ័យជំនះមានតែមួយពូកែខ្លាំងនោះគឺវាត្រូវឈ្នះសេចក្តីទុកតើយើងគិតថាពូកែរឿងអីឈ្នះរឿងអីក្រៅពីការឈ្នះសេចក្តីទុកហ្នឹងតើយើងគិតថាឈ្នះរឿងអីទៅដែលមានតម្លៃជាខ្លឹមសារនៅក្នុងជីវិតដែលយើងកើតមកមានទុកគ្រប់គ្នានេះហ្នឹងសេចក្តីហ្នឹងដែលព្រះអង្គក៏សម្ដែងអត្តាហវេជីតាំងសាយោក្នុងពគាថាធម្មបទឈ្នះខ្លួនឯងប្រសើរណាឬក៏អេកញ្ចជាយមត្តានាំងសវេសង្គមចុត្តមោព្រះនាងកុណ្ឌលកេសាដែលទេវតាអីអីសើថាជាបណ្ឌិតអីអីព្រោះឈ្នះប្តីជាចៅច្រាមចៅទម្លាក់ជ្រោះអីអីហ្នឹងគឺសសើរប៉ុន្តែព្រះអង្គអត់សសើរទេព្រះអង្គមកសសើរត្រង់ដែលថាកុណ្ឌលកេសានេះឈ្នះកិលេសខ្លួនឯងណាតែម្នាក់អេកញ្ចជាយមត្តានាំងបានដីថាឯកញ្ចៈហ្នឹងឯកាំងហើយនឹងចៈហ្នឹងឯកៈហ្នឹងវាតែមួយជាយមត្តាហ្នឹងជាយ៉ាងនឹងអត្តាហ្នឹងឈ្នះខ្លួនឯងតែម្នាក់នេះហ្នឹងឯងអាហ្នឹងដែលព្រះអង្គប្រកាសថាសវេសង្គមយុត្តមោហ្នឹងជាកំពូលនៃការឈ្នះក្នុងសមរភូមិហើយបើព្រះអង្គប្រកាសយោសហសង្ឃសហសេនៈសង្គមេមេអនុសេជីនេឈ្នះមនុស្ស1000អ្នក1000ដងក៏ព្រះអង្គមិនបានសរសើរថាជាកំពូលនៃការឈ្នះអញ្ចឹងពុទ្ធបរិស័ទយើងគួរតែយើងយកខ្លឹមសារនឹងតែមកពិចារណាថាអ្វីដែលយើងត្រូវធ្វើគឺការឈ្នះខ្លួនឯងនេះនឹងឯងមិនមែនថាយើងមិនគិតគូរប្រយោជន៍អ្នកដទៃអីទេឲ្យតែយើងបានឈ្នះកិលេសខ្លួនយើងទៅនឹងយើងនឹងបានជាប្រយោជន៍ដល់អ្នកដតីមុននឹងលាចាកលោកនឹងមុននឹងបរិនិព្វានអីអីហ្នឹងគឺថាប្រយោជន៍ទៅតាមហ្នឹងហើយប៉ុន្តែថារឿងប្រយោជន៍ដែលត្រូវឈ្នះកិលេសខ្លួនឯងនេះត្រូវគិតគូរដោយខ្លួនឯងហ្នឹងហើយជាប្រញាប់ទៀតផងតាំងពេលដែលមានព្រះធម៌ហ្នឹងអញ្ចឹងគឺខ្លឹមសារនៃព្រះធម៌ត្រង់ដែលណាយុទ្ធកិរីនេះភ្នំចម្បាំងហ្នឹងក៏គ្រប់ជើញគូបងក្នុងលំដាប់លំដោយនៃពធួរដែលមានខ្លឹមសារពីរោះគួរនឹងពុទ្ធបរិស័ទយើងបន្ធូរបន្ថយភាពតានតឹងជាមួយនឹងអ្នកដតីរឿងអីចឹងទៅបើយើងគិតថាចង់ខ្លាំងចង់ពូកែគួរតែខ្លាំងពូកែជាមួយនឹងខ្លួនឯងឲ្យហើយទៅតែម្ងចឹងអានេះគឺត្រូវតែដូចថាមានមនសិការៈមានសម្បជញ្ញៈខ្លួនឯងចឹងហ្មងវាអត់មានត្រូវគិតថានឹងទៅយកឈ្នះទេដើម្បីប្រយោជន៍អីទេកុំនិយាយត្រឹមតែឈ្នះម្នាក់នឹងឈ្នះដោយប្របាទធម្មមាសោកមើលទីផុតព្រះអង្គក្តៅក្រហាយស្ដាយក្រោយត្រង់ដែលថាសម្លាប់មនុស្សតាំងពីបាតតលៃបុតដល់នគរកលឹងកៈណាព្រះអង្គប្រើអំណាចប្រើទ្រព្យសម្បត្តិព្រះអង្គទៅតាមកិលេសបំរើកិលេសនឹងទីផុតក្តៅក្រហាយតើទាំងដាច់ក្រហាយទៅគង់នៅនេះពពោធិព្រឹកទៅពពោធិព្រឹកនឹងញោមស្លាប់ងាប់ចឹងទៅក្តៅក្រហាយទាំងមកពីអាត្មាអញមនុស្សកំបាបមនុស្សអាក្រក់មកចិត្តពពោធិព្រឹកធ្វើឲ្យពពោធិព្រឹកនឹងអស់ដូចយើងនិយាយថាងប់វាដូចជាពាក្យទូទៅណានិយាយថាយ៉ាងម៉េចពពោធិព្រឹកណាពោធិព្រឹកដែលងប់ហ្នឹងយើងនិយាយថាម៉េចឲ្យសមជាមួយនឹងពពោធិព្រឹកក៏ណាគ្រូបងដែរខ្ញុំរកពាក្យហ្នឹងយូរមកដែរហើយចង់ប្រើពាក្យអីសមថា
ពោលពឹកងប់វាដូចជាវាទូទៅដូចមិនសូវពីរោះហ្នឹងឯងពោលទីព្រឹកថាម៉េចឲ្យយើងថាម៉េចឲ្យគ្រូបងមើលថាម៉េចឲ្យសមអាហ្នឹងតែឥឡូវសន្មត់សិនចុះហ្នឹងឯងចង់បញ្ជាក់ថាបាទថាមានសោកព្រះអង្គក្តៅហើយតែតាមពិតមកអំពីនាងទេសៈរសតានោះទេដែលដូចថាចំណែននឹងពោលទីព្រឹកដែលបាទធម្មមានសោកចិត្តយាងមកគង់កថាពុទ្ធានុសតិអីអីនៅនេះពោលទីព្រឹកទៅក៏ឲ្យនាងអ្នកករាហ្នឹងមកសម្លាប់ពោលទីព្រឹកហ្នឹងយកថ្នាំពុលលាយមួយទឹកស្រោចអីអីហ្នឹងចឹងទៅប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាដែលមិនតាន់ដឹងរឿងព្រះរាជាបន្ទោសខ្លួនឯងហ្នឹងឯងអាហ្នឹងគឺរឿងដែលចង់ឈ្នះអ្នករតីលទ្ធផលវាអញ្ចឹងប៉ុន្តែក្រោយមកព្រះអង្គបានប្រើប្រាស់អំណាចព្រះអង្គទ្រព្យសម្បត្តិបំរើពធទៅនឹងក៏បានជាគុណប្រយោជន៍ដល់ពុទ្ធបរិស័ទយើងស្រុកខ្មែរអីអីហ្នឹងយើងបានជ្រាបអំពីអំណាចគុណបាទធម្មាសោកតេតួងទៅនឹងសង្វេជ្ជញ្ញត្តិឋានតេតួងទៅនឹងតតិយៈសង្ឃេយនីហើយបានបញ្ជូនគណៈសមណៈទូតអីអីមកសវណ្ណភូមិអីអីទៅតាមហ្នឹងនឹងក្រំតែចង់លើកឡើងឲ្យឃើញថាឯងអញ្ចឹងទៅឃើញណាហើយមានតែវិបដិសារៈក្តៅក្រហាយក្នុងរឿងដែលថាចង់ឈ្នះអ្នករតីហ្នឹងទីបំផុតគឺថាមានតែរឿងបរាជ័យហ្នឹងទៅតែម្ដងចឹងក៏ណាគឺថាចាញ់កិលេសចាញ់សេចក្តីទុក្ខវត្តសង្សារហ្នឹងចឹងក៏គោរពជើញគឺបងដោយក្តីជ្រះថ្លាសូមអនុមោទនាខ្ញុំបការណាសូមនមស្ការចំពោះព្រះដ៏មានព្រះភិយដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដោយជីវិតសពសពកាហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអក្នុងខេត្តបាត់ដំបងយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខេត្តដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គជាពិសេសគឺមានព្រះអង្គគ្រូសីលៈថាវរោដែលព្រះអង្គជាព្រះអង្គគ្រូព្រះចៅអធិការវត្តធម្មសាមគ្គីនៅខេត្តនូវែលនៃរដ្ឋស៊ីដនីនៃប្រទេសអូស្ត្រាលីដែលព្រះអង្គគង់នៅលើអាសនៈដ៏ប្រសើររួមជាធម្មទានជាដើមនេះផងព្រះអង្គគ្រូព្រះចៅអធិការវត្តភ្នំចំបាំងនេះផងព្រះអង្គគ្រូប្រសោត
ស្ដាំប្រសូតឆ្វេងប្រចាំវត្តចំបាំងនេះជាដើមផងដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជាទីបងផុតហើយនឹងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យចិនជំនិតសូមគោរពចំពោះលោកមេប្រតិចារលន្ធានលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមេអ្នកមេញបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំបករណាខ្ញុំបានទទួលនៅសេចក្តីរាប់អានអំពីអ្នកបងស្រីឧបាសិកាជានាងជាមួយនឹងក្រុមនៃអ្នកដែលផ្ដើមបងទាំងអឥឡូវនេះបានពេលវេលានឹងរួមជាធម្មទានជាមួយនឹងលោកគ្រូជាម្ចាស់ជាមួយនឹងព្រះអង្គគ្រូជាមួយនឹងលោកគ្រូប្អូននៅក្នុងព្រះធម៌ដែលលោកគ្រូបានអរិទ្ធនីមកគឺកប3ច្បាំងជាមួយនឹងមេគឺកិលេសមេហើយក្នុងគោលបំណងដើម្បីបាននៅសេចក្តីសុខនៃចិត្តណាដែលលោកគ្រូជាម្ចាស់បានរតនីមកដូចជាសំនិការរបស់ព្រះអង្គគ្រូខណ្ឌវែលបានរតនីមកដែរគឺពេលវេលានេះគឺជាពេលវេលាដែលយើងត្រូវធ្វើចំបានជាមួយនឹងកិលេសៈមេត្រូវឲ្យបានយល់ថាកិលេសៈមេដែលយើងត្រូវធ្វើចំបាំងនេះមិនមែនចំបាំងជាមួយនឹងកិលេសៈមេរបស់អ្នកដតីទេគឺកិលេសៈមេខ្លួនឯងឃើញណាភាកច្រើនណាស់តែងតែមិនរវល់ធ្វើចំបាំងជាមួយនឹងកិលេសខ្លួនឯងឯងច្រើនទៅច្បាំងជាមួយនឹងកិលេសអ្នកដទៃហើយការធ្វើចំបាំងជាមួយនឹងកិលេសរបស់អ្នកដទៃនេះមិនមែនជាឋានៈវាមិនមែនជាហេតុដែលឈ្មោះថាយើងជាអ្នកច្បាំងឯងព្រោះវាច្បាំងខុសទិសណាច្បាំងខុសគោលដៅណាអញ្ចឹងទៅវាបានត្រឹមតែឆ្លោះបកែកបានពីវេរាធានាតើក៏ប៉ុណ្ណាក៏ប៉ុន្តែចំពោះការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធ
ដែលព្រះអង្គទ្រង់ព្រានបដៅយើងគឺព្រះអង្គឲ្យយើងច្បាំងដដែលណាក៏ប៉ុន្តែជាមួយនឹងមេកិលៈរបស់ខ្លួនឯងណាណារឿងការធ្វើច្បាំងទប់ទល់ជាមួយនឹងកិលេសមីរបស់ខ្លួនឯងនេះយើងត្រូវឲ្យដឹងប្រភពយ៉ាងម៉េចត្រូវដឹងហេតុយ៉ាងម៉េចកាលណាយើងដាក់ចិត្តច្បាំងជាមួយនឹងកិលេសមីរបស់ខ្លួនឯងហើយត្រូវដឹងហេតុត្រូវដឹងប្រភពថាអ្នកដតីជារឿងមួយដែលយើងមិនធ្វើទុកក្នុងចិត្តទេទោះជាត្រូវទទួលនៅអ្វីអំពីអ្នកដតីក៏ដោយនេះមិនមែនជាមុខសញ្ញាក្នុងការដែលយើងច្បាំងដែលព្រះអង្គទ្រង់ព្រានប្រដៅឯងគាត់ទៅភិកច្រើនយើងច្រើនតែភ្លេចខ្លួនរហូតភ្លេចខ្លួនទៅជាមួយនឹងអ្នកដតីកណៈដែលយើងកំពុងតែយកចិត្តទុកដាក់ប្រឈមមុខជាមួយនឹងអ្នកដតីឈ្មោះថាយើងជាអ្នកភ្លេចច្បាំងយើងជាអ្នកភ្លេចច្បាំងតែម្ដងហើយតែប្តេចតែភ្លេចច្បាំងអ្នកណាអ្នកឈ្នះកិលេសាមេដែលជាសត្រូវប្រឈមមុខជាអ្នកឈ្នះហើយអ្នកណាអ្នកចាញ់អ្នកណាអ្នកបរាជ័យយើងឃើញយើងអញ្ចឹងទៅយើងវាជាប់ទៅជាចំណាប់ខ្មាំងនេះយើងជាបុគ្គលជាចំណាប់ខ្មាំងពាក្យចំណាប់ខ្មាំងណាគុណចាស់ដែរច្បាស់ណាព្រះចំណាប់ខ្មាំងនេះបានន័យថាខ្មាំងវាចាស់យកទៅធ្វើឆ្លើយសង្គ្រាមហើយទៅយកឆ្លើយសង្គ្រាមហ្នឹងគេមិនឲ្យយកទៅឲ្យអង្គុយលើកៅអីគុណចាស់ប្រើណាលីក្រក់លីស្បៀងហើយតែយើងអត់លីអត់រួចបង្ហើយបាត់ហើយនេះដោយសារយើងរវល់ទៅប្រឈមមុខជាមួយនឹងជន់ដតីភ្លេចច្បាំងភ្លេចច្បាំងណាស់អញ្ចឹងបានដូចជាព្រះអង្គទ្រង់សម្ដែងថាយើងកុំភ្លេចច្បាំងហ្នឹងដូចជាព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយបើមានចោលកាន់រណាទាំងសងខាងអាអវយវៈរបស់អ្នកទាំងឡាយបើចិត្តរបស់អ្នកបទុះនឹងចោលឈ្មោះថាអ្នកមិនគោរពពាក្យព្រាហ្មណ៍បដៅនៃព្រះសាស្តាឡើយអញ្ចឹងបានស្ដីថាខណៈដែលពេលណាដែលយើងចោលត្រូវនៅអវយវៈរបស់យើងខណៈដែលយើងកំពុងតែបទុះជាមួយនឹងចោលពេលនេះឈ្មោះថាយើងអត់ច្បាស់
យើងភ្លេចច្បាំងវារវល់តែច្បាំងជាមួយនឹងចៅមានន័យទៅយើងអត់វាភ្លេចសត្រូវប្រឈមមុខជាមួយនឹងយើងពិតប្រាកដទៅយល់ឃើញថាចៅហ្នឹងវាអ្នកប្រឈមមុខវិញក៏តែពាក្យព្រានបដៅរបស់ព្រះអង្គអ្នកដែលប្រឈមមុខក្នុងរឿងច្បាំងជាមួយនឹងយើងគឺគេ lesser me ហើយឥឡូវយើងមកយល់ចៅហ្នឹងឯងជាការច្បាំងប្រឈមមុខវិញអានេះវាខុសទិសព្រោះចាវាខុសទិសនេះនឹងចំណុចមួយដែលខ្ញុំបកណាខ្ញុំបានយល់នៅក្នុងសមត្ថកម្មដែលលោកគ្រូជាម្ចាស់បានអរិទ្ធនីមកហើយនឹងចំណុចមួយទៀតធម្មតាកាលខ្ញុំកណ្ដាលនៅកូនសិស្សអេអេមុននឹងគេយួរយើងបញ្ជូនទៅច្បាំងគេឲ្យយើងរៀនណាកូនចាគេឲ្យយើងរៀនអាវិធីច្បាំងនឹងសម្បើណាស់អ្នកខ្លះឆ្លងចូលអាកាដេមីអេអេទៅបរទេសអេអេទៅរៀនអាច្បាប់ច្បាំងនឹងកូនចាច្បាំងនឹងមិនមែនចេះតែហកហាថាឥឡូវទៅច្បាំងមកកាន់កំភ្លើងរត់ចូលវឹងបាស់ជើងម្ដងយើងអត់ដឹងក្នុងវិធីច្បាំងនេះខ្ញុំក្រំទៅលើនតិយើងជាអ្នកច្បាំងជាមួយនឹងសត្វត្រូវយើងត្រូវដឹងទីតាំងរបស់យើងហើយក៏យើងត្រូវដឹងទីតាំងរបស់សត្វត្រូវអានេះចាំបាច់ទេកូនចាហើយក្នុងការដឹងនៅទីតាំងរបស់សត្វត្រូវហើយត្រូវដឹងនៅសត្វត្រាវុធរបស់បច្ចាមិត្តដឹងធន់ធ្ងន់ឬក៏ខុនកណ្ដាលឬក៏មានគ្នាប្រមាណអ្នកអីអីទៅស៊ើបឲ្យដឹងច្បាស់ឡោះកាលណាអត់ដឹងច្បាស់ឡោះទេចូលទៅគឺងាប់ចូលទៅគឺងាប់គេអមតាគេ1000អ្នកយើងចូលទៅ50អ្នកមានអីដូចចូលរំទាក់អញ្ចឹងឯងគេហើយគេសិតទៅមានអាវុធធន់ធ្ងន់យើងមានត្រឹមតែពីស្ទុលលេការ៉ាប៊ីន2-3ដើមចូលទៅងាប់បណ្ដាលណាអញ្ចឹងមុននឹងធ្វើខ្លួនជាអ្នកចម្បាំងត្រូវចេះបច្ចេកវិទ្យាក្នុងការច្បាំងត្រូវចេះមើលតាំងពីផែនដីមើលតាំងពីខ្មាំងមើលតាំងពីការប្រដាប់ទៅដោយគ្រឿងសត្រាវុធយ៉ាងណាយើងធ្វើចម្បាំងតាមព្រះសម្មាសម្ពុទ្ធមិនមែនចូលទៅលងមូលទេកុំយកទៅលងមូលទៅចូលជាមួយនឹងការច្បាំងក្នុងព្រះសម្មាសម្ពុទ្ធអានេះមិនមែនប្រចាំមិត្តធម្មតាទេគេលេសសមាហើយព្រះគុណម្ចាស់ព្រះអង្គគ្រូធ្លាប់ដឹងហើយរឿងរិទ្ធរបស់មេនេះមិនធម្មតាទេព្រះគុណម្ចាស់ណែមេនេះខ្លាំងជាងអ៊ីរ៉ង់ទៀតអ៊ីរ៉ាក់អេអេនឹងខ្លាំងជាងខ្លាំងសង្គ្រាមជាមួយនឹងកេឡេសមីខ្លាំងជាងសង្គ្រាមពិភពលោកទី1ទី2ទៀតហើយដូច្នោះកុំមកយកខ្លួនទៅលោកមូលចូលទៅច្បាំងអត់ទេតែហ៊ានយក
តលោមមូលទៅច្បាំងជាមួយនឹងកិលេសមីហើយបានត្រឹមតែកិលេសវាចាប់ឲ្យធ្វើឆ្លើយលីលីកេះក្រោកឡើងភ្នំតែប៉ុណ្ណឹងអាគ្មានរត់រួចទេណែហើយយើងរាល់ថ្ងៃនេះបានឮថាលោកគ្រូជាម្ចាស់លោកថាត្រូវធ្វើចំបានជាមួយនឹងកិលេសមីហក់ទៅទាំងតលោមមូលឥឡូវនេះចឹងអត់ដឹងទឹះតំបន់ថាតើត្រូវច្បាំងជាមួយនឹងកិលេសមីហ្នឹងយ៉ាងម៉េចអត់ដឹងទេកូនចាស់ហើយជាពិសេសគឺអត់ដឹងតែខ្លួនឯងរាល់ថ្ងៃនេះមិនដឹងជានៅកន្លែងណាអត់ដឹងទៀតបងគ្រូនៅអូស្ត្រាលីគណៈអត់ដឹងអត់ដឹងតែខ្លួនឯងឥឡូវនេះនៅកន្លែងណាអត់ដឹងទៀតដឹងតែខ្ញុំនៅភ្នំពេញខ្ញុំនៅបាត់ដំបងខ្ញុំនៅស្ទឹងមានជ័យដឹងតែប៉ុណ្ណាការដឹងអញ្ចឹងឈ្មោះថាអត់ដឹងភូមិសាស្ត្រអត់ដឹងភូមិសាស្ត្រក៏ប៉ុន្តែបើពិតយើងជាអ្នកច្បាំងពិតប្រកបដែលយើងត្រូវដឹងយើងត្រូវដឹងថាឥឡូវនេះយើងនៅក្នុងដែនសីមារបស់ខ្មាំងឬក៏យើងនៅក្នុងដែនសីមារបស់ព្រះសម្មាសម្ពុទ្ធព្រោះខណ្ឌសីមាមាន2ខណ្ឌសីមារបស់មេនេះ1ហើយនៅខណ្ឌសីមារបស់ព្រះសម្មាសម្ពុទ្ធហើយយើងត្រូវដឹងថាឥឡូវនេះនឹងយើងនៅក្នុងដែនសីមារបស់ពុទ្ធឬក៏យើងនៅក្នុងដែនសីមារបស់មេកុំឲ្យដឹងថាយើងនៅអូស្ត្រាលីអានឹងអត់ទេអានឹងអត់យូរទេនឹងឈួរថាអត់ដឹងខ្ញុំនៅភ្នំពេញអូអត់យូរទេនឹងឈ្មោះថាអត់ដឹងអូខ្ញុំនៅភ្នំច្បាំងអានឹងឈ្មោះថាអត់ដឹងអោខ្ញុំនៅអាស្រមប្រគុណកពអោអត់ដឹងទេគំចានេះឈ្មោះថាអត់ដឹងទេអ្នកដែលដឹងគឺត្រូវដឹងថាយើងនៅក្នុងខណ្ឌសីមាដែនដីរបស់មេឃើញទេដែនដីរបស់មេហើយដែនដីរបស់មេនេះបើព្រះអង្គរបស់ព្រះអង្គទ្រង់សម្ដែងព្រះអង្គប្រើពាក្យមួយទេភូមិកថានេះព្រះអង្គសម្ដែងហៅថាទេភូមិកថាយើងលើកអំពីរឿងទេភូមិកថាព្រោះមិនដឹងថាទេភូមិកថានោះស្អីទៀតនោះអ្នកខ្លះទេណាកូនចាស់ណាមិនដឹងថាទេភូមិកថាហ្នឹងល្មិចទៀតហ្នឹងក៏ប៉ុន្តែចំពោះដែលយើងត្រូវដឹងអំពីព្រះសម្មាសម្ពុទ្ធតើយើងនៅក្នុងដែនដីរបស់ព្រះសម្មាសម្ពុទ្ធឬក៏យើងស្ថិតនៅក្នុងអង្គមុស្កាតរបស់មេដែនដីរបស់មេហើយដែនដីរបស់មេព្រះអង្គហៅថាទេភូមិកថាឯចុះដែនសីមារបស់ព្រះសម្មាសម្ពុទ្ធនោះព្រះអង្គហៅថាចតុភូមិកថាចតុភូមិកថាអញ្ចឹងយើងត្រូវឲ្យដឹងភូមិសាស្ត្រហ្នឹងបានយើង
អាចធ្វើសង្គ្រាមធ្វើជាអ្នកចម្បាំងណាតែទឹះដៅរបស់យើងចូលទៅប្រយុទ្ធជាមួយនៅកិលេសមីណាតើទឹះដៅដែលយើងត្រូវប្រយុទ្ធនឹងទឹះដៅយើងទៅណាឃើញទេទឹះដៅមានតែមួយគត់គឺចេញអំពីទេភូមិកថមកកាន់ចតុភូមិកថដែលជាដែនដីសន្តិភាពរបស់ព្រះសម្មាសម្ពុទ្ធកន្លែងនេះឯងដែលថាសុខចិត្តគាត់ចាដែលសុខចិត្តហ្នឹងគឺវាបានទទួលសេចក្តីសុខនៃចិត្តហ្នឹងគឺត្រង់តែនៅក្នុងភូមិដែនដីរបស់ព្រះសម្មាសម្ពុទ្ធដែលជាចតុភូមិកថនេះឯងហើយបើសិនជាយើងនៅក្នុងដែនដីសីមារបស់មេទេយើងថាសុខចិត្តដែរអានឹងអត់ទេគុណចាអានឹងក្រាន់ទៅយើងគិតឲ្យបានធូរពោះឯងក៏មកឲ្យវាពិបាកចិត្តពេកគេថាសុខសុខទៅក៏ប៉ុន្តែថិតនៅក្នុងដែនដីរបស់មេយើងគិតមើលបើយើងនៅក្នុងដែនដីរបស់សត្វត្រូវសួរថាស្រួលដែរឬអត់អត់ស្រួលទេវាប្រឈមមុខជាមួយនឹងសេចក្តីស្លាប់ជាអ្នកនេះឯងនេះជាចំណុចមួយហើយនឹងចំណុចមួយទៀតបើយើងដឹងដែនដីដែនដីណាដែលជាដែនដីរបស់សត្វត្រូវដែនដីណាដែលជាដែនដីសន្តិភាពគឺជាដែនដីរបស់ព្រះសម្មាសម្ពុទ្ធយើងត្រូវយកបច្ចេកវិទ្យារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងថាបញ្ញាវុទ្ធេនៈបញ្ញាវុទ្ធេនៈអាវុធគឺបញ្ញានេះគឺជាសត្វត្រាវុធធន់ធ្ងន់គុណចាដែលចូលទៅប្រយុទ្ធជាមួយនឹងសត្វត្រូវកិលេសៈមេមានតែគ្រឿងសម្ភារៈសត្វត្រាវុធដែលជាបញ្ញាវុធេនៈនេះឯងដែលអាចយកឈ្នះលើសត្វត្រូវបានអញ្ចឹងបញ្ញាវុទ្ធេនៈអាវុធគឺបញ្ញានេះយើងទៅទិញពីណាយើងបានមកពីណាបើសាស្ត្រាវុធនៅក្នុងភពលោកនេះយើងទិញពីមហាអំណាចអេធំធំក៏ប៉ុន្តែចំពោះបញ្ញាវុទ្ធេនៈអាវុធគឺបញ្ញានេះព្រះអង្គមិនឲ្យទិញទេព្រះអង្គឲ្យព្រះអង្គប្រគល់ឲ្យអ្នកខ្លះប្រគល់ឲ្យអត់យល់ទៀតណាព្រះអង្គប្រគល់ឲ្យហើយអត់យល់ទៀតណាគឺត្រូវទទួលយកអំពីព្រះសម្មាសម្ពុទ្ធបានបញ្ញាណាស់ហើយបើសិនជាយើងអត់ទៅជួបព្រះអង្គទេយើងទៅជួបអ្នកដទៃអត់មានបានបញ្ញានឹងបានទេអាវុធគឺបញ្ញានេះគឺយើងទទួលអំពីប្រហោះរបស់ព្រះអង្គសុទ្ធសាធមកបានយើងយកអាវុធនោះជាមួយនឹងសេចក្តីក្លាហានគឺសេចក្តីព្យាយាមអញ្ចឹងបានជាក្នុងការធ្វើចម្បាំងនេះដោយបញ្ញាក៏ដូចជាដោយសតិដែរគាត់ចឹងណាក៏ប៉ុន្តែអាវុធនេះ
បើបានមកយើងជាអ្នកខ្លាចងាប់តែម្ដងអានឹងក៏វាអត់បានប្រយោជន៍អីវាតល់តែអាវុធនេះវានៅក្នុងដៃអ្នកក្លាហានអ្នកបូជាជីវិតអ្នកហ៊ានលះបង់ហ៊ានចូលប្រយុទ្ធប្រឡូកជាមួយនឹងសត្រូវកិលេសមារដោយសេចក្តីព្យាយាមដែលជាវិរិយៈអញ្ចឹងបានជាច្បាំងនៅក្នុងពុទ្ធសាសនានេះមាន3គឺអាតាបេសម្បជាណោហើយនៅសតិមាអានេះដែលត្រូវទទួលអំពីព្រះសម្មាសម្ពុទ្ធមហោណាងនេះហើយនឹងខ្ញុំកណាចង់បញ្ជាក់បន្តិចទៀតថាតើអាវុធដែលយើងត្រូវទទួលអំពីព្រះសម្មាសម្ពុទ្ធនេះទទួលពីបហោះរបស់ព្រះអង្គនេះទទួលយ៉ាងម៉េចគឺបញ្ញានៅក្នុងទីនេះមានតែអាវុធគឺបញ្ញាក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការទាំងលោកិយៈទាំងលោកតរៈអត់អាចទៅយកបញ្ញាទីដតីមកប្រយុទ្ធជាមួយនឹងមេនឹងបានទេបញ្ញានេះគឺជាបញ្ញាដែលយើងទៅទទួលអំពីឃ្លាំងរបស់ព្រះសម្មាសម្ពុទ្ធគឺអរិយមគ្គប្រកបដោយអង្គ8ប្រការហើយអរិយមគ្គនេះឯងដែលព្រះអង្គទ្រង់ផ្ដល់ឲ្យបញ្ញវិគីកូនចាស់បញ្ញវិគីច្បាំងជាមួយនឹងកិលេសមារបានឈ្នះបានជោគជ័យព្រះសារិបុត្រទទួលនៅបញ្ញានេះឈ្នះទៀតគឺថាក្នុងកសាទី1កូនចាស់ក្រន់តែអ្នកដែលបានឈ្នះកិលេសមារគឺថាមុនដំបូងគឺព្រះអង្គបន្ទាប់មកបញ្ចវគិ្គយ៍បន្ទាប់មកយសកលបុត្រឯនឹងសំឡាញ់ដូចជាព្រះអរហន្ត61អង្គបន្ទាប់មកទៀតរាប់ពាន់អង្គសិតតែអ្នកដែលទទួលនៅបច្ចេកវិទ្យាក្នុងការច្បាំងនេះឈ្នះកិលេសមារបានហើយបើសិនជាបច្ចេកវិទ្យារបស់ព្រះសម្មាសម្ពុទ្ធដែលមានអ្នកដែលគេរៀនចេះចាំគេចូលទៅប្រយុទ្ធឈ្នះហើយរឿងអីដែលយើងទទួលអំពីព្រះអង្គចូលមិនឈ្នះវាត្រូវតែឈ្នះដែរឲ្យតែបានទទួលនៅអាវុធរបស់ព្រះអង្គនោះពិតគឺជ័យជំនះគឺឃើញនៅមុខពីព្រោះមានអ្នកគេទទួលជ័យជំនះមុនយើងហើយដែលបញ្ញានោះគេបានទទួលអំពីបហោះរបស់ព្រះអង្គក្នុងឃ្លាំងគឺអរិយមគ្គប្រកបដោយអង្គ8ប្រការនេះជាចំណុចមួយដែលខ្ញុំប្រកាសថាខ្ញុំបានជ្រះថ្លានៅក្នុងសមត្ថកម្មរបស់លោកគ្រូជាម្ចាស់ដែលបានរដ្ឋនីមកដោយចំណុចប៉ុណ្ណឹងនៅខ្វះខាតឲ្យមានព្រះអង្គគ្រូជួយបំពេញថាតើរៀនវិជ្ជាច្បាំងជាមួយកិលេសមារហ្នឹងល្មិចទៀតគេសុំព្រោះចេតថាយើងចេះហើយក៏តាមពិតខ្លាចមានគេនៅដតេគេចេះលើសយើងហ្នឹងកូនចា
ដូចជាគុណម្ចាស់ដូចជាលោកគ្រូជាម្ចាស់ដូចជាគ្រូបងអូនចិនចំណិតអីសិតតែមានវិជាបច្ចេកវិជារៀងរៀងខ្លួនដែលទទួលពីព្រះសម្មាសម្ពុទ្ធហើយយើងចូលទៅច្បាស់នឹងហើយខ្ញុំកាលណាខ្ញុំបាទបានទទួលពីព្រះអង្គមកចេះតែប៉ុណ្្នឹងឯងណាចឹងសូមរតនាព្រះអង្គមានល្បិចអីតទៅទៀតក៏សូមរតនានិមន្តនឹងសូមអញ្ជើញលោកគ្រូជាម្ចាស់បងជនចំណិតបន្តហើយសូមអនុមោទនីណាសាធុសាធុប្រសូមអនុមោទនីណាញាតិញោមបានស្ដាប់នៅយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធដែលសម្ដែងដោយលោកគ្រូធម្មបណ្ឌិតមាញ់ហ្នឹងញាតិញោមទទួលយកបានណាប៉ុណ្ណាព្រោះលោកគ្រូមាញ់ហ្នឹងលោកគ្រូធំលោកគ្រូគណិតមានប្រសាសន៍អំពីយោធេណមិរៈបញ្ញាវុទ្ធេណគឺច្បាំងនឹងមេដោយអាវុធគឺបញ្ញាអញ្ចឹងហើយលោកគ្រូធម្មបណ្ឌិតក៏មានប្រសាសន៍ហើយគឺថាកាលណាបើយើងទៅច្បាំងនៅក្នុងទីនេះគឺច្បាំងជាមួយមេមេនៅក្នុងទីនេះបានដល់មេរៈមេគឺកិលេសកិលេសសមាអញ្ចឹងនៅក្នុងសេចក្តីដែលថាកិលេសសមាហ្នឹងមិនមែនឲ្យទៅច្បាំងនៅកិលេសរបស់អ្នកដទៃទេណានៅក្នុងនៃសេចក្តីហ្នឹងគឺកិលេសរបស់ខ្លួនឯងដែលលោកគ្រូគណិតមានប្រសាសន៍តាំងពីខាងដើមមកគឺថាការឈ្នះខ្លួនឯងជាការឈ្នះដ៏ប្រសើរណាដូច្នេះគឺកិលេសដែលវាកើតក្នុងខ្លួនឯងហ្នឹងគឺយើងត្រូវស្គាល់នៅភូមិសាស្ត្ររបស់កិលេសណាកិលេសហ្នឹងវាកើតនៅណាហើយនឹងយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូដែលព្រះអង្គទ្រង់បានប្រទាននៅយុទ្ធវិធីហ្នឹងយ៉ាងម៉េចដើម្បីច្បាំងជាមួយនឹងកិលេសសមាហ្នឹងយើងទាំងអស់គ្នាសត្វទៅជាអ្នកមានកិលេសមានរាគៈទោសៈឬក៏មោហៈនឹងហើយមានសេចក្តីចណែនហើយថាអ៊ីសាមច្ឆរិយៈសេចក្តីកំណាញ់មានថៃនមិទ្ធៈឬក៏អកុសលនិវរណៈច្រើនណាស់នៅក្នុងជីវិតប្រកបដីរបស់យើងតែនេះដោយលោកគ្រូធម្មដិតមានប្រសាសន៍មកអញ្ចឹងថាដោយច្រើនយើងចង់តែតាំងចង់តែទៅច្បាំងទៅយកឈ្នះអ្នកដទៃនេះជាការចង់ខុសណាជាការចង់ដែលមិនត្រឹមត្រូវមិនប្រសើរទេប៉ុន្តែត្រឡប់មកចង់ឈ្នះខ្លួនឯងនេះចង់ឈ្នះខ្លួនឯងមិនមែនយើងចង់ឈ្នះជារៀបជាធិមរណៈឬក៏ថាចង់ឈ្នះអីទេគឺចង់ឈ្នះនៅរាគៈលោភៈនេះដោយអ្វីឈ្នះនៅទោសៈឬក៏សេចក្តីខឹងក្រោធនោះដោយអ្វីឈ្នះនៅមោហៈគឺការវង្វេងនោះដោយអ្វីដូចដែលពីម្សិលមិញលោកគ្រូអគ្គមន្តបានសម្ដែងពធតេតងនឹងការដែលអត់ធន់ឈ្នះនៅលោភៈនោះដោយសេចក្តីអត់អត់នឹងបានសេចក្តីថាអារម្មណ៍ក្នុងលោកនឹងដែលជាទីប្រាថ្នាជាទីពេញចិត្តជាទីរីករាយប្រកបដោយកាមជាទីតាំងនៃសេចក្តីតម្រេអញ្ចឹងគឺថាត្រូវមានសេចក្តីអត់អត់
អត់អំណត់ចិត្តនឹងកុំឲ្យចិត្តតែត្រេកអររីករាយចិត្តទៅចូលចិត្តទៅតាមអារម្មណ៍ដែលជាទីប្រាថ្នាជាទីពេញចិត្តនឹងណាអញ្ចឹងឯងបានត្រូវមាននៅសិលនឹងឯងដែលជាអាវុធដ៏ប្រសើរណាគឺសិលនឹងឯងគឺជាអភរណៈដ៏ឧត្តមសីលំអភរណំសេដ្ឋំសីលំកវចៈមភុតំគេថាសិលគឺជាអាវក្រោះដ៏ប្រសើរសម្រាប់ពាក្យការពារខ្លួនយើងគឺថាចាប់ពីសិល5ឡើងទៅណាញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងគេថាកាលណាបើយើងសមាទានសិល5យើងពាក្យអាវក្រោះហើយហ្នឹងណាហើយអាវក្រោះហ្នឹងគឺជាយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធដែលលោកគ្រូធម្មបណ្ឌិតលើកឡើងមកមិញអញ្ចឹងអញ្ចឹងយើងដឹងថាសិល5មានអីខ្លះកាលណាបើយើងមានសិល5ហើយដាច់ធ្លុះប្រព្រឹត្តពពាលអាហ្នឹងបានន័យថាអាយក្រោះយើងអត់ល្អទេហើយទៅដល់ពេលមានបាញ់ព្រួយមកចំណាបាញ់ព្រួយមកត្រូវអាហ្នឹងគេថាគ្រោះថ្នាក់អញ្ចឹងគឺយើងត្រូវមាននៅសេចក្តីអត់ដោយអំណាចនៃអារម្មណ៍ដែលជាទីប្រាថ្នាជាទីពេញចិត្តនឹងព្រោះអ្វីណាដែលល្អអ្វីណាដែលជាទីពេញចិត្តនឹងមិនប្រកាសថារបស់នឹងល្អទេជួនកាលគាត់តែយើងពេញចិត្តអញ្ចឹងទៅប៉ុន្តែរបស់នឹងមិនមែនជាចរិយាធម៌ទេមិនមែនជាធម៌ដែលល្អដែលត្រូវប្រព្រឹត្តទេដោយលោកគ្រូមានប្រសាសន៍ពីខាងដើមយើងថាអ្នកនឹងខ្លាំងមែនប៉ុន្តែខ្លាំងនឹងមិនប្រកាសថាល្អទេណាដោយថាខ្លាំងពូកែរត់ឈ្នះគេគេថាខ្លាំងបាត់ណាប៉ុន្តែដើម្បីយកឈ្នះយកចាញ់ហ្នឹងអាហ្នឹងមិនមែនជាការល្អទេរឿងឈ្នះចាញ់ក្នុងលោកនេះណាគឺជាយ៉ាងវេរង្គបសវតិទុក្ខង្សេតិបរាជិតោគេថាអ្នកដែលឈ្នះរមែងប្រសពនៅពីរពេលអ្នកចាញ់រមែងដីជាទុក្ខអញ្ចឹងអាការឈ្នះការចាញ់ហ្នឹងវាមិនល្អទេព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានសរសើរទេអញ្ចឹងគឺថាកាលណាបើយើងបានពិចារណាអញ្ចឹងទៅយើងមានការអប់រំវឹកហាត់ទូលមានខ្លួនយើងនឹងគឺថាអ្វីណាដែលល្អគឺថាតលតល្អនឹងត្រឹមត្រូវតាមធម៌ផងព្រោះល្អនឹងជួនកាលល្អដោយអំណាចនៃលោភៈការពេញចិត្តចំណង់ចំណូលអធិស្ឋានការពេញចិត្តនឹងសូម្បីតែប្រកែធ្វើចោលនោះលួចទៅលួចគេទៅប្លន់គេចាប់មិនបានឬក៏ថាគេដេញចាប់ដែរតែគេខ្លួនរួចគេថាអូម្នាក់នឹងប្រកែលួចមែនណាក្រុមចោលគ្នាឯងថាគាត់នឹងឲ្យទៅលួចសំបីម្ចាស់គេតាមតោះក៏ចាប់បាត់បានដែរគេថាប្រកែបាត់ណាអញ្ចឹងបានន័យថាអាការប្រកែនោះវាមិនមែនជាចរិយាធម៌ដែរវាមិនមែនជាល្អទេនេះប្រកែត្រង់ថាក្របសង្កត់នៅរាគៈដែលកើតក្នុងចិត្តសន្តាននេះដែលព្រឹត្តទៅដើម្បីវិតកមៈកិលេសនេះព្រឹត្តទៅដើម្បីការទ្រុសិលហ្នឹងគឺថាពូកែកន្លែងហ្នឹងហើយត្រូវមាននៅសេចក្តីធន់បានន័យថាធន់នឹងអារម្មណ៍ដែលនាំឲ្យមានការបទុះសរាយណាដោយថាក្តៅពេកតិចពេកឬក៏ថាមានការមើងងាយមើងអន់ពីអ្នកដទៃត្រូវមានសេចក្តីអត់ធន់ណាអត់ធន់ហ្នឹងគឺក្របសង្កត់នៅតោសៈការខឹងក្រោធការមិនពេញចិត្តការមិនរីករាយហើយនឹងគេថាត្រូវមាននៅសេចក្តីអត់ហើយនឹងធន់គេថាអត់ដោយអំណាចនៃការវឹកហាត់អប់រំចម្រើននៅគុណធម៌ដើម្បីកំចាត់បង់នៅរាគៈឬក៏ចម្រើននៅគុណធម៌ដើម្បីកំចាត់បង់នៅតោសៈហើយនឹងអប់រំវឹកហាត់សិក្សាដើម្បីកំចាត់បង់នៅមោហៈណាសិក្សាយ៉ាងណាដើម្បីកំចាត់បង់នៅមោហៈ
ដោយលោកគ្រូបានមានប្រសាសន៍ពីម្សិលមិញថាធម្មតាអាមោហៈដែលកើតឡើងវាធ្វើឲ្យយើងខ្ជិលដល់អំណាចនៃថៃនមិទ្ធៈអញ្ចឹងទៅអាងថាតិចពេកក្តៅពេកឃ្លានពេកស្រេកពេកឬក៏ថាព្រឹកពេកអីអញ្ចឹងទៅល្ងាចពេកអីអញ្ចឹងទៅចេះតែអាងអញ្ចឹងទៅខ្ជិលអញ្ចឹងអាការខ្ជិលចិត្តអស់នឹងឯងដែលវាជាបពពួករបស់កិលេសសមាដោយលោកគ្រូមានប្រសាសន៍មិញអញ្ចឹងវាជាបពពួករបស់កិលេសសមាដែលវាធ្វើឲ្យវាទៀងយើងទៅអាកន្លែងអត់ចេះអត់ចេះដល់ម៉ោងរៀនហើយនៅឃើញតន់ទៅទៅឲ្យគ្រូរៀនតិចទៀតសិនទៅចាំទៅក្រោយអាហ្នឹងហើយដល់ពេលយូរទៅរឹតតែអត់ចេះទៅដឹងតែយើងអត់ចេះអត់ប្រឹងទេណាអាហ្នឹងហៅថាដំអក់ឬក៏ថាចេះតែដំអូនដំអាយទៅអញ្ចឹងម្ល៉េះគេថាចំណេះដឹងអត់ចម្រើនអញ្ចឹងគេថាកាលណាបើយើងមិនចេះដឹងរឿងអីមួយអាមិនចេះមិនដឹងនឹងឯងដែលវាជាមាមួយជាអវិជ្ជាណាអញ្ចឹងទៅប្រឹងប្រែងសិក្សាប្រឹងប្រែងរៀនសូត្រប្រឹងប្រែងសាកសួរប្រឹងប្រែងស្ដាប់ឲ្យច្រើនអញ្ចឹងទៅដើម្បីកំចាត់បងនៅលោភៈគឺការដែលជាប់ជំពាក់ត្រេកអររីករាយកំចាត់បងតោសៈកំចាត់បងមោហៈអញ្ចឹងទៅយើងឃើញនៅភូមិសាស្ត្ររបស់កិលេសណាហើយដល់ពេលអញ្ចឹងអប់រំចម្រើននៅយុទ្ធវិធីគឺចម្រើនសិលសមាធិបញ្ញាដែលជាយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធដោយអំណាចការស្ដាប់ប្រធោការសិក្សាប្រធោការអប់រំចម្រើននៅសេចក្តីសុខស្ងប់សាកសួរប្រធោឬក៏អប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាជាដើមនេះគឺជាយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការអប់រំចម្រើននៅសតិនេះឯងដែលជាសតិប្បដ្ឋានវិបស្សនាប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយសត្វតាណាំងវិសុទ្ធយាឬក៏ថាសោកៈប្រតិវេណសមតកម្មាយៈដើម្បីឈានកន្លងនៃសេចក្តីសោកនិងសេចក្តីខ្សឹកខ្សួលជាដើមនឹងគឺទៅយុទ្ធវិធីរបស់ព្រះសម្មាសម្ពុទ្ធគឺការអប់រំចម្រើននៅសតិប្បដ្ឋាននិងវិបស្សនាដែលលោកគ្រូធម្មបណ្ឌិតលើកឡើងពីអាតាបៃសម្បជាណោសតិមានេះឯងប៉ុណ្ណានេះខ្ញុំណាត់ថ្មភាពសូមចូលរួមប្រមាណប៉ុណ្ណាហើយយុទ្ធវិធីយ៉ាងណាទៀតសូមអញ្ជើញលោកគ្រូគៀមបណ្ឌិតជាបន្តក៏សូមអនុមោទនីណាសាធុសាធុកាន់តាមដល់ធัวទេសនាពីរោះកណាបានណាគ្រូបងមួយនឹងគុណចាស់បានប្រកាសនៅក្នុងយុទ្ធវិធីដែលមាននៅក្នុងពុទ្ធសាសនាយុទ្ធវិធីគឺបានន័យថាជាវិធីប្រយុទ្ធណាដើម្បីឈ្នះនៅសត្រូវគឺកិលេសនេះដោយតែលោកគ្រូបងបានបញ្ជាក់ហើយមិនមែនជាម៉ងសត្រូវល្មាក់ល្មមធម្មតាទេដែលយើងដឹងវត្តសង្សាររហូតមកហ្នឹងគឺសិតតែនៅក្នុងអំណាចនៃខ្មាំងសត្រូវដែលចាប់សត្វលោកយើងហ្នឹងឯងចឹងជីវិតយើងអត្តភាពយើងរហូតមកដល់ឥឡូវហ្នឹងក៏នៅក្នុងអាណានិគមនិយមរបស់កិលេសគ្រប់គ្រងយើងហ្នឹងក៏ប្រព្រឹត្តទៅនៅក្នុងសកម្មភាពអភិសង្ខារគឺកម្មហ្នឹងគឺជាសកម្មភាពបំរើខ្មាំងសត្រូវហ្នឹងឯងចឹងក៏ណាហើយមិន
អាចរួចផុតចាក់ទុកទៅបានទេទៅតាមបដិចសមុបាទធម៌ហ្នឹងអញ្ចឹងចូលរួមនៅក្នុងយុទ្ធវិធីដែលលោកគ្រូបងគុណចាស់បានប្រកាសមកក្រំដែលអរតនីជាមេតិកានៅក្នុងយោធាជីវវៈអង្គតរនិកាយចតុកនិបាតហ្នឹងចាប់ផ្ដើមបសោតទី1ក្នុងវគ្គហ្នឹងតែព្រះអង្គទ្រង់សម្ដែងមាន4ក៏ណាវិធៈភិក្ខវេវិខោនេះវិខោទាំងឡាយវិខោក្នុងសាសនានេះឋានអ្នកកុសលោចហោតិគឺឆ្លាតឆ្លេះក្នុងឋានក្នុងទីតាំងហ្នឹងឯងក្នុងសេចក្តីអធិប្បាយរបស់ព្រះអង្គហ្នឹងគឺសម្ដៅយកវិខោទាំងឡាយហ្នឹងជាអ្នកមានសិលហ្នឹងឯងចឹងគាត់ណាហ្នឹងគឺឈ្មោះថាជាទីតាំងជាយភូមិគាត់ណាហ្នឹងឯងទីតាំងជាយភូមិគឺសិលចឹងហើយត្រូវឆ្លាតឆ្លេះនៅក្នុងជាយភូមិហ្នឹងរបៀបដូចថាភ្នំបញ្ញាគិរីយ៉ាងនៅជុំវិញក្រុងរាជគ្រឹះហ្នឹងហ្នឹងគឺជាទីតាំងជាយភូមិដែលមិនងាយនឹងខ្មាំងសត្រូវណាចូលទៅក្នុងក្រុងរាជគ្រឹះហ្នឹងបានទេដូចថាវាមានទីតាំងជាយភូមិអញ្ចឹងនៅពីលើមកណាមានប្រៀបលើខ្មាំងសត្រូវហ្នឹងអានឹងរបៀបអញ្ចឹងណាក៏ណាហ្នឹងគឺក្នុងទីនេះព្រះអង្គទ្រង់ប្រកាសអំពីសង្គ្រាមជាមួយនឹងកិលេសហ្នឹងគឺសិលនេះឯងចឹងក៏ណាកាលណាបើមានសិលគឺយើងបានទីតាំងជាយភូមិហ្នឹងឯងហ្នឹងដែលព្រះអង្គត្រាស់អិធិភិកវេភិក្ខោឋានៈកុសលោចហោតិហ្នឹងទី2គឺទូរេបាតៃចៈបានដែលថាបាញ់បានឆ្ងាយកណាបាញ់បានឆ្ងាយហ្នឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងក្នុងការដែលបានដឹងអំពីរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌថាណេតੰមមណេសោហមស្មងណមេសោអត្តាតេហ្នឹងគឺលំដាប់នៃបរិញ្ញាទៀតចូលមកដល់វិបស្សនាទាំងកណាដែលមានវិបស្សនាដឹងនៅបញ្ញាខណ្ឌនឹងឯងថាណេតੰមមនោះមិនមែនជារបស់យើងនឹងកណាដោយនៅក្នុងកសកសោតមេរសង្យុត្តដែលគូបងឧស្សាហរតនីមករឿយរឿយហ្នឹងតែមិញខ្ញុំណាក៏នឹករលឹកដល់ប្រសូតហ្នឹងដែលមេប្រកាសភ្នែកជារបស់ខ្ញុំព្រះអង្គរូបជារបស់ខ្ញុំព្រះអង្គហើយនឹងចក្ខុសម្ផស្សៈវិញ្ញាណយតនៈហ្នឹងគឺភាសៈជាមួយនឹងចក្ខុវិញ្ញាណហើយនឹងវិញ្ញាណដែលប្រព្រឹត្តទៅក្នុងចក្ខុទ្វារវិថីទាំងអស់ហ្នឹងទាំងអស់ហ្នឹងជារបស់ខ្ញុំហ្នឹងមេហ្នឹងគឺប្រកាសអញ្ចឹងហ្នឹងឯងហើយព្រះធម្មានុភាក៏ព្រះអង្គព្រមទៅតាមហ្នឹងជារបស់អ្នកឯងហ្នឹងឯងណាតវេវៈបាបមៈ
ចាក់ខំហ្នឹងណានេះមានចិត្តបាបភ្នែកជារបស់អ្នកឯងមែនអញ្ចឹងរូបជារបស់អ្នកឯងប៉ុន្តែព្រះអង្គទ្រង់ប្រកាសយថាទីណាគឺព្រះនិព្វាននេះដែលអត់មានចាក់ខកអត់មានរូបអត់មានចាក់ខកសម្ផស្សៈអត់មានចាក់ខកវិញ្ញាណនេះហ្នឹងឯងគឺមិនមែនជាកតិរបស់មេឯងទេប៉ុន្តែហ្នឹងគឺសេចក្តីនៅក្នុងប្រសូតហ្នឹងគ្រាន់តែដើម្បីយកមកបញ្ជាក់ក្នុងយុទ្ធវិធីដែលព្រះអង្គទ្រង់សម្ដែងអំពីវិបស្សនាហ្នឹងគឺប្រគល់អ្វីៗឲ្យទៅមេហ្នឹងក៏ដូចដែលលោកគ្រូបងបានបញ្ជាក់អំពីរឿងដែលថារឿងរបស់អ្នកដតីធ្វើអីនិយាយអីអីហ្នឹងក៏ជាអភិធម្មនៅក្នុងអ្នកដតីហ្នឹងមានបច្ច័យឲ្យកើតឡើងហ្នឹងនឹងក៏យើងអត់មានត្រូវទៅច្បាំងអីជាមួយទេប្រគល់ទុកដាក់ឲ្យអ្នកដតីនឹងចឹងទៅចឹងកណាហ្នឹងចំណុចសំខាន់ហើយក៏មិនមែនជាចំណុចងាយយល់ទៅទេព្រោះមនុស្សយើងវាច្រើនតែបំពេញទៅរស់ច្បាំងជាមួយនឹងអ្នកដតីចឹងទៅវាហាក់ដូចជាខ្លួនឯងហ្នឹងអត់មានកិច្ចអីត្រូវធ្វើដោយខ្លួនឯងតាមពិតកិច្ចដែលត្រូវធ្វើខ្លួនឯងហ្នឹងគឺនៅមាននៅឡើយហើយជាកិច្ចដែលចាំបាច់ត្រូវធ្វើហ្នឹងតែព្រះអង្គត្រាស់ថាអត្តនាវៈអវេខាយៈកតានិអកតានិនេះគឺត្រូវឲ្យពិចារណាខ្លួនឯងហ្នឹងអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើហ្នឹងឯងឬក៏ថាអ្វីដែលត្រូវធ្វើហើយនិងអ្វីដែលមិនទាន់បានធ្វើហ្នឹងណាគឺកាលណាព្រះពុទ្ធបរិស័ទយើងប្រគល់វ័យដែលវិជារបស់អ្នកដតីហ្នឹងបានដូចថាយើងយល់ចឹងយល់ដល់អភិធម្មក្នុងខ្លួនយើងក្នុងអ្នកដតីចឹងទៅក្នុងអ្នកដតីក៏អភិធម្មដែរចិត្តចេតសិករូបហ្នឹងឯងវាមានបច្ច័យឲ្យកើតឡើងត្រឹមត្រូវក្នុងអ្នកដតីហ្នឹងហើយកិលេសអីអីហ្នឹងគឺទុកសម្រាប់អ្នកដតីដោះស្រាយហ្នឹងចឹងទៅយើងអត់មានទទួលកិលេសអ្នករតីនឹងយកមកដាក់មកខាងកិលេសយើងមកខាងរែកទៅចឹងទៅនោះទេគឺទុកឲ្យអ្នករតីនៅក្នុងចរិតអធិស្រ័យឧបនិស្ស័យរបស់អ្នករតីនឹងយ៉ាងម៉េចនឹងចឹងទៅអាហ្នឹងហើយចឹងយើងវាអត់បានទទួលយកកិលេសរបស់អ្នករតីនឹងមកឲ្យធ្ងន់ទេហើយក៏មានបរិញ្ញាកំណត់ដឹងអភិធម្មខាងក្នុងដែលជារបស់យើងនឹងឯងធ្វើសង្គ្រាមជាមួយនឹងកិលេសខ្លួនឯងនឹងឯងទាំងអញ្ចឹងនៅក្នុងវិបស្សនាហ្នឹងវានៅត្រង់ហ្នឹងឯងនៅត្រង់ដែលថាណេតាំងមមៈនោះមិនមែនរបស់យើងនោះគឺប្រគល់ឲ្យមេហ្នឹងតែយើងប្រគល់ឲ្យមេដាក់ចុះឲ្យមេទៅហ្នឹងឯងដែលដូចជាគ្រូបងបញ្ជាក់ថាដែនដីរបស់មេហ្នឹងប្រគល់ឲ្យមេទៅប៉ុន្តែយើងជាពុទ្ធបរិស័ទហ្នឹងគឺទៅកាន់ដែនដីរបស់ព្រះពុទ្ធអង្គហ្នឹងឯងអាហ្នឹងគឺទូរេបាតីបាញ់បានឆ្ងាយហ្នឹងដល់មកទី3ហ្នឹងអកណៈវេធីណាអកជាងខណហ្នឹងវេធីអកណៈវេធីហ្នឹងគឺប្រែមកថាបាញ់បានឆ្ងាយអើមែនទេទូរេបាតីទូរេវាឆ្ងាយអកណៈវេធីនេះបាញ់ត្រូវបាញ់ត្រង់ណាអកណៈវេធីហ្នឹងគឺបាញ់អត់ខុសចឹងព្រះអង្គទ្រង់អធិប្បាយថាគឺដឹងថានេះຕົកនេះសមុទ្យៈនេះនិរោធនេះមគ្គគណាបានដល់ការដែលបានឃើញសច្ចធัวបញ្ចំសច្ចធัวហ្នឹងទៅតែម្ដងហ្នឹងជាលោកុត្តរៈធัวហើយ
ក៏ប៉ុន្តែនៅក្នុងភាពជាសេកខៈទេសេកខាធម្មាទេព្រោះព្រះអង្គទ្រង់ប្រកាសបន្តមកទី4នេះត្រង់ដែលព្រះអង្គសម្ដែងទី4ហ្នឹងគឺបានដូចថាជាមហតោចៈមហតោចៈកាយៈសបលេបលេតាបលេតេតាទេបលេតេតាគឺបានទំលាយទំលាយនៅកាយៈសនេះគឺកងតបកងតបរបស់ខ្មាំងហើយមហតោហ្នឹងធំអញ្ចឹងគឺទំលាយកងតបរបស់ខ្មាំងដ៏ធំនេះគឺបានតែទំលាយហ្វូងខ្មាំងនេះហ្នឹងឯងហើយក្នុងសេចក្តីអធិប្បាយគឺព្រះអង្គសម្ដែងមហតោហ្នឹងមកជាមហន្តังហើយបន្តមកអវិជ្ជាខន្ធំណាបលេតេតាមកជាបលេតេតេអញ្ចឹងទៅវិញហ្នឹងគឺជាសេចក្តីប្រកាសដែលថាទំលាយនៅគំនួកងតបធំរបស់ខ្មាំងនោះគឺមហន្តังអវិជ្ជាខន្ធំបលេតេតេគឺបលេតេតេនឹងទំលាយនៅគំនួអវិជ្ជាដែលជាគំនួធំគំនួធំហ្នឹងគឺថាជាមេរបស់ខ្មាំងទាំងអស់ហ្នឹងហើយគេលេសទាំងអស់ហ្នឹងគឺមានអវិជ្ជាហ្នឹងជាមេជាមេកាលណាបើទំលាយអវិជ្ជាហ្នឹងអស់ហើយអត់មានកូនចៅអីនៅសេសសល់ទេហ្នឹងគឺសំដៅយកអរហត្តមគ្គទី4នេះហ្នឹងគឺនៅក្នុងយុទ្ធវិធីដែលព្រះអង្គសម្ដែងអំពីអ្នកដែលស៊ីឈ្នួលធ្វើសង្គ្រាមដែលស្ដាច់ជួលមកហ្នឹងបានទទួលរង្វាន់យ៉ាងធំដោយសារថាពូកែក្នុងការធ្វើសង្គ្រាមហ្នឹងគឺទី1គឺឆ្លាតឆ្លៀសក្នុងទីតាំងជាយភូមិទី2គឺបាញ់បានឆ្ងាយទី3គឺបាញ់ត្រង់ហើយនឹងទី4បាញ់ទម្លាយគំនួខ្មាំងដ៏ធំហ្នឹងឯងអញ្ចឹងគឺសម្រាប់ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងទៅក្នុងទក្ខិណីបកុលទៅក្នុងប្រសង្សាវៈរបស់ព្រះដ៏មានពភៈហ្នឹងដែលត្រូវបានឈ្នះនៅសង្គ្រាមហ្នឹងគឺត្រូវបានទទួលរង្វាន់គឺរួចផុតចាកទុក្ខនឹងឯងទាំងអញ្ចឹងក៏ចូលរួមក្នុងយុទ្ធវិធីទៅតាមប្រពុទ្ធរិកាព្រះអង្គសម្ដែងក្នុងយោធាជីវវៈហ្នឹងហើយក៏ជើញបងនិតចុះបន្តទៅទៀតដែរទោះតែសូមត្រៃអរអនុមោទនានៅធម្មីកថាមលគ្រូកិដិតក៏ដូចជាលោកម្ចាស់ព្រះសិរថាវរោដូចជាលោកគ្រូធម្មបណ្ឌិតជាម្ចាស់បានប្រកាសហើយទាំងដៃសក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតដោយសក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះលោកអង្គចាស់គ្រូចាតិកាវត្តភ្នំចំបាំងព្រះបាទមកគុំមកស្ការលោកម្ចាស់គ្រប់អង្គទាំងអស់ព្រះម្ចាស់គ្រូព្រះសិរថាវរោលោកម្ចាស់ព្រះបញ្ញាបញ្ចោតោនៅដោយដំណើរឆ្ងាយយកមិញក៏មកជិត2 10ដែរបានមកដល់ទីណាហើយថ្ងៃនេះក៏នឹងជើញទៅភ្នំពេញវិញហើយក៏សូមក្រាបថ្វាយបង្គំពលគ្រូកម្រិតអនុគ្រោះយកមិញងើបមិនរួចតែឮសំឡេងឡានពេលងើបវិលណាកុយនេះក៏ថេងធងដែរដំណើរដូចមិនទេណាតាមតាណានឹងទៀតណានោះសូមក្រាបថ្វាយបង្គំពលគ្រូធម្មបណ្ឌិតនៅដោយស្ដីគោរពកាក្រែងគោរពពលគ្រូធម្មចារ្យគ្រប់រូបមានបងអូនវុធីជាដើមណាហើយបងធម្មចារ្យឡានធានជាដោយស្ដីគោរពកាក្រែងគ្រូ
ហើយចម្រើនទៅភូមិឯហ្នឹងនឹងក៏សូមអនុញ្ញាតគ្រប់បាសិកាជានាងព្រមទាំងកូនចៅប្រុសស្រីណាញាតិញោមពុទ្ធបរិស័ទទាំងអស់មកបាសិកាហុកជួនជាដើមទាំងដែលបានជើញមកណាក្នុងភាពចាស់ជរាមិនតែនឹករលឹកឃើញថាមកច្បាំងនឹងកលេសអញ្ចឹងក៏ធ្វើដំណើរមកដាក់អាវុធយុទ្ធភ័ណ្ឌមកមីស៊ីលឡើងមកណាដើម្បីបានឱកាសច្បាំងនឹងកលេសហ្នឹងគឺថាដាក់នឹងកដាក់អីមកនឹងកត្រីសាច់ទឹកត្រីទឹកស្អីមកប្រកេនប្រសងទៅឈ្មោះថាច្បាំងនឹងកលេសហើយអានោះសតអាវុធហ្នឹងទេអាវុធយើងក៏មកយកអាការអីការ៉ាប៊ីនអីឬគ្រូជាម្ចាស់លើកមកក៏បាច់យកមកយកអានឹងមកហើយជាពិសេសបច្ច័យ4មក6ជាន់ដាក់ច្រើនច្រើនមកណាយកមកធ្វើសង្គ្រាមណាច្បាំងជាមួយនឹងកលេសគឺធ្វើទៀនទៅច្បាំងជាមួយសក្តីកំណាញ់រក្សាសិលក៏ច្បាំងជាមួយសក្តីគឺថាប្រឆាំងជាមួយនឹងដែលកលេសនាំឲ្យសម្លាប់សត្វនាំឲ្យលួចត្រាប់គេហ្នឹងយើងច្បាំងនឹងទៅហើយនឹងអប់រំចម្រើននៅភេវនីដោយលោកគ្រូជាម្ចាស់បានប្រកាសមកអញ្ចឹងកំភូបមង្គកាយមិមង្គវិតិតវាណាអ្នកគេរូបមង្គចតតមិទាំងថកេតវាយោថេថមេរៀងបញ្ញាវុធេនៈចិតัญចរខេអនិវេសណោសយានៅក្នុងគាថាធម្មបទណាចតវៈដែលព្រះអង្គទ្រង់ប្ររពចំពោះភិក្ខុប្រមាណជា500អង្គធ្វើដំណើរមកព្រៃសន្ធិៈនឹងដើម្បីបានឱកាសបំពេញនៅសមណធម៌ប៉ុន្តែពួកទេវតានៅព្រៃនឹងគឺថាមិនសូវចូលចិត្តដែរព្រោះឧបាកចុះឡើងចុះឡើងនោះលោកមានសិលចូលទៅចុះមកអត់ហ៊ាននៅលើទេអញ្ចឹងទៅលំបាកក៏ធ្វើជានេះជានោះអីទៅលួងអីខ្លះទៅខ្មោចក្បត់ក្បាលស្អុយអីចឹងទៅក្លិនចឹងទៅណាអញ្ចឹងទៅក៏ភិក្ខុនៅប្រហែលរត់ទៅវិញទៅថ្វាយបង្គំព្រះតមិភិបានព្រះអង្គទ្រង់បង្រៀនណាបង្រៀនអំពីយុទ្ធវិធីច្បាំងណាច្បាំងជាមួយកលេសនឹងឯងចឹងហើយមុនដំបូងគឺច្បាំងមួយទេវតាដែលបង្អោនមេត្តាគឺឲ្យរៀននៅករណីមេត្តាសោតនឹងឯងករណីយមតកុសលេនយន្តាំងសន្តាំងបទាំងសមីចៈអភិអីបតបតមកនឹងគឺថាបង្រៀននឹងគឺថាឲ្យរៀនអំណត់អត់ធន់ណានៅក្នុងដំណើរនៃជីវិតនឹងឲ្យមេត្តាចំពោះសពសត្វនឹងមិនក៏បីបៀតបៀនឯនឹងគឺថាទេវតាពេលបានស្ដាប់ប្រសូតនឹងទៅចិត្តទន់មកហើយក៏បានឲ្យតែប្រសងនិមន្តមកហានចុះមកថ្វាយបង្គំទៅអញ្ចឹងទៅវិញហើយក្រោយមកព្រះអង្គក៏គង់នៅនឹងបានអញ្ចឹងទៅបានព្រះអង្គទ្រង់ពិចារណាឃើញហើយក៏ព្រះអង្គទ្រង់បញ្ចេញព្រះរស្មី100យោជន៍ទៅហើយក៏បញ្ចេញមកព្រះអង្គទ្រង់បន្លឺព្រះគាថាដែលលោកគ្រូជាម្ចាស់រតនីមកនឹងអ្នកទាំងឡាយនឹងក៏គល់ក៏បីគឺថាឲ្យឃើញរាងកាយដូចជាឆ្នាំងបើមិនឆ្នាំងណាយណយមិនឆ្នាំងមាសទេណាមិនឆ្នាំងស្ពាន់ទេឆ្នាំងអីឆ្នាំងដីឆ្នាំងដីនោះឆ្អិនមិនល្អទេណាដូចយណយអីខ្ញុំអីមិនដឹងថាមិនឆ្អិនល្អទេគាត់ថាបាច់ដល់ទៅដើរប៉ះគាត់ថាផ្លុំក៏បាយបាត់ហើយណាអញ្ចឹងគឺថាផ្លុំមិនមែនផ្លុំຫມាត់យើងនេះអាលៀងឡានដាក់ឆេចទៅបាយបដហើយណាខ្យល់វាខ្លាំងអញ្ចឹងគឺថាឲ្យឃើញរៀបរៀងកាយដូចជាឆ្នាំងដីឃើញនឹងគឺថាលះអាការប្រកាន់ហួងហែងហ្នឹងទេណាហើយដូចប្រមាដូចជាឆ្នាំងដីវាងាយបែកណាហើយក៏បីបិទ
បិទចិត្តនេះឲ្យគេដូចបិទទ្វារនគរកុំឲ្យចេះតែហួងហែងរឿងរ៉ាវផ្សេងផ្សេងហើយច្បាំងនឹងកលេសច្បាំងនឹងមេណាយោថេថៈណាយោធាណាមេរាំងនឹងគេថាច្បាំងនឹងមេហ្នឹងដែរអាវុធគឺបញ្ញាបញ្ញាវុធេនៈហ្នឹងគឺបញ្ញាជាអាវុធទាំងឯងហើយគឺថាកុំលំអក់នៅក្នុងជ័យជំនះហ្នឹងយើងបានឈ្នះហើយបានស្ងប់ហើយមានការធ្វើទានហើយមានការរសាសិលហើយមានការស្ដាប់ធម៌ហើយអូប៉ុណ្្នឹងបានណាទៅភូមិ3ដងទៅឥណ្ឌា5ដងទៅលង្កាអូទៅចិនអូចិត្តទៅហូហូទៅណាមកព្រំចម្បាំងនឹងបានដងហើយបងជានាងនឹងច្រើនដងហើយប៉ុណ្្នឹងអីទេខ្ញុំទៅរៀនសាលារៀននឹងខ្ញុំរៀនមួយលោកគ្រូអគ្គបណ្ឌិតលោកគ្រូធម្មបណ្ឌិតអូចង់20ឆ្នាំជាងតែយើងមើលអាក្នុងតែអាជាងជាងវាអស់ជាងឯណាណាហើយដោយលោកម្ចាស់សិលថាបារោរតនាមកបាញ់មិញអញ្ចឹងគឺដំណើរនៃជីវិតនឹងគឺថាអត់រៀនអត់នឹងរបស់ដែលវានាំអារម្មណ៍ដែលនាំឲ្យកើតរិយអគ្គអានឹងវាយ៉ាងម៉េចរៀនអត់នឹងណារៀនឲ្យអត់នឹងណាអត់ទេអត់បាននឹងរៀនឲ្យអត់បាននឹងឥឡូវចង់បានអីចង់បានស្អីចង់បានអីចង់បានទៅបើរៀនឲ្យអត់នឹងអានឹងបានបានបើមិនអត់មករៀនអត់ទេធ្វើម៉េចនេះវាចេះតែចង់ដេកតែចង់ដល់អត់បានមកអាចំណងវាចេះតែមានមកអាអត់បានចំណងខ្លាំងទៅធ្លាក់ឈាមក៏មានដែររឿងរ៉ាវលោកគ្រូកិបនេះក៏ធ្លាប់អារាធនាមកនេះចង់បានគ្រប់គ្រងអីណាច្បាំងយកអីណាប្អែនមកមួយផ្លេតហ្នឹងទៅបាត់អីហ្នឹងណាហើយចង់ដល់ខ្ញុំដឹងនៅណាយកទៅចង់អញ្ចឹងដែរមានអញ្ចឹងដែររបស់ថ្មីចេញមកទំនើបយកចេះចង់បានណាហើយងាយណាអាចង់នឹងឈឺនេះចង់ចិត្តចង់ជាចង់បាត់ក្អកនោះមិនស្រួលមែនក៏ក្អកបន្តិចតួចនឹងផងនឹកឃើញអូអ្នកជំងឺនឹងធ្ងន់ធ្ងរមែនតើឈឺទ្រូងស្អិតនឹកឃើញក្អកម្ដងម្ដងភ័យអាទ្រូងនឹងសឹងធ្លាយណាបងម្ចាស់ឯងលោកថាអូអាត្មាប្រមាណកន្លះខែម្រាំបានបាត់ប្រាសាយធំនឹងអញ្ចឹងដំណើរនឹងអាចង់នឹងគឺថារៀនអត់នឹងចំណងដែលចង់នឹងឯងតាមដំណើរទៅលេបឆ្នាំលេបទៅហើយរៀនធន់នឹងអារម្មណ៍ដែលនាំឲ្យក្រោតអារម្មណ៍ដែលនាំឲ្យក្រោតនឹងរៀនអត់ធន់ដោយលោកគ្រូជាម្ចាស់រតនាមកនោះស្ដាប់ទៅភ្ញោចស្មារតីទៅភ្ញោចស្មារតីថាយើងមិនបានអត់ធន់ទេយើងអត់ធន់នឹងគឺថានិយាយពីទុកនឹងវាទុកហើយមិនទុកទេឥឡូវយើងអត់ធន់គេស្ដីឲ្យឆ្លប់តតទៅវិញដល់ប្រហែលតដូចមួម៉ៅវាទំហំនៃអាដែលអត់ធន់ហ្នឹងថាលោកគ្រូមានប្រសាសន៍ថាដូចជាផ្លែបត្រាអញ្ចឹងណាអញ្ចឹងបើទីផ្លែបត្រាផ្លែកសាំងអីប៉ណ្ដឹងទេអាទំហំនៃសក្តីຕົកប៉ប៉ណ្ដឹងទេផ្លែអលឹកមួយចុះអលឹកមួយចុះណាប៉ប៉ណ្ដឹងទេវាຕົកហើយព្រោះប្រហែលតបតអីគេស្ដីឲ្យប៉ុន្តែដល់តែយើងមិនបានអត់ត្រមយើងត្រូវបន្ទុះនឹងគេមកប្រៅហ្នឹងយ៉ាងម៉េចអាច20ឆ្នាំក្នុងគុកបានទេបាន20ឆ្នាំក្នុងគុក30ឆ្នាំក្នុងគុកឬក៏មួយជីវិតទៀតដោយការប្រទូសមកផ្លេតហ្នឹងរឿងរ៉ាវអីមិនបានទប់ទល់ទេទាញកំភ្លើងបាញ់គេបាញ់ផ្អែបតុកក៏បាញ់ផងហើយសិតតពួកម៉ាក់និយាយទៅនិយាយឡើងខុសគ្នាដាក់មកកលាស់កេះមិនទាន់ផឹកផងតែដាក់មកភ្លាមឆ្លោះគ្នាភ្លាមទាញកំភ្លើងបាញ់ភ្លាមបាញ់ហើយលីឡើងឡានទៅវិញបាត់ហើយលេសអញ្ចឹងអញ្ចឹងអីចុះបើគេចាប់បានទៅយ៉ាងម៉េចអាហ្នឹងឯងរឿងមិនអត់ធន់នោះហើយយ៉ាងណាទៀតពេលដែលកំពុងខឹងហ្នឹងបើសិនតែមីស៊ីលអ៊ីរ៉ង់វាហោះមកទៅម៉េចទៅបើត្រូវស្លាប់ទៅយើងទៅណាមិនទៅនរកដែរហើយទៅនរកនោះប្រហែលអង្វែងទៀតអញ្ចឹងអាការខឹងក្រោតនោះគឺថារៀនអត់រៀនធន់នឹងអាបំណងហ្នឹងហើយដូចលោកម្ចាស់លើកឡើងពីរឿងមោហៈអីចឹងរៀនអត់ធន់នឹងការបង្វែងពេលណាយើងបង្វែងនោះគឺថាវាបង្វែងដោយសារខ្ជិល
ចាំមកខ្ញុំបានបានលើកឡើងនៅក្នុងវត្តនៃភ្នំកុយខកវិសានសោតខកវិសានបពបតារាមហ្នឹងគឺថាលើកឡើងអំពីការដែលយើងច្បាំងហ្នឹងគឺថាច្បាំងត្រូវព្យាយាមប្រឹងប្រែងចឹងអរតវិរិយោបរមត្តមត្តបត្យាហ្នឹងក៏ដល់ព្រមដោយព្យាយាមដែលឃើញនៅបរមត្តធោះគឺនៃពេលនៃបរមត្តនេះហើយកុំឲ្យគឺថាកំចាត់នៅសេចក្តីខ្ជិលច្អូសនេះអលីអ្នកចិត្តតោរួញរាអកុសៃតវតីគឺថាកំចាត់នៅសេចក្តីមិនខ្ជិលច្អូសហើយត្រូវតលហនិកមោត្រូវព្យាយាមធម្មពលូបបណ្ណោឲ្យមានកម្លាំងពលំមមួនបានវាអេកោចរេខកវិសានកបោដំណើរនឹងគឺថាព្យាយាមច្បាំងនឹងកលេសនឹងច្បាំងដោយអញ្ចឹងទៀតហើយត្រូវខ្សែគប់នឹងសពរោះទៀតបហុសតតាំងធម្មតរៀងពឆេថាភជេថៈនឹងគឺខ្សែគប់នឹងអ្នកបហុសោតផងអ្នកចេះដឹងនៅធัวផងហើយជាដើមអញ្ចឹងទៅគឺថាដល់អញ្ចឹងទៅយើងបាននៅច្បាំងនឹងកលេសនឹងច្បាំងដោយបញ្ញាបើតលខ្សែគប់បណ្ឌិតសិក្សាប្រធัวមិនខ្ជិលច្អូសអញ្ចឹងគឺថាមិនមែនជាតែច្បាំងដលងមូលដោយលោកគ្រូជាម្ចាស់ធម្មបណ្ឌិតរតនាមកអញ្ចឹងមិនមែនជាដើរទៅច្បាំងយើងចង់ទៅឈ្នះហើយអត់ចេះអីសោះអាវុធក៏អត់មានអាស្អីក៏អត់មានស្បៀងក៏អត់មានជាដើរទៅតយងយទៅផ្លោងមកមួយស៊ីលមកងាប់បាត់ហើយអញ្ចឹងដំណើរនៃជីវិតនឹងគឺច្បាំងនឹងកលេសជាមានឹងគឺថាអាការប្រកាន់ខ្លួននៃលោកគ្រូជាម្ចាស់រតនាមកនៅក្នុងកសកសោតមេរៈសង្យុត្តសង្យុត្តនិកាយនឹងទៅដែលមេបានពោលព្រះអង្គមេមេវៈនោះមេមេវៈសមណៈនោះបើពេតចក្ខុបើពេតសមណៈគឺថាចក្ខុនេះជារបស់ខ្ញុំណាមេមេរូបារូបនោះជារបស់ខ្ញុំមេមេចក្ខុសម្ផស្សវិញ្ញាណយតនាចក្ខុសម្ផស្សហើយនឹងវិញ្ញាណយតនានោះជារបស់ខ្ញុំក៏ហឹងមេសមណៈព្រះអង្គគេចទៅណារួចណាកន្ធ្វាមោក្ខសៃតិនឹងព្រះអង្គនឹងគឺថាទៅក្នុងទីណាក៏មិនអាចគេចរួចអំពីកណ្ដាប់ដៃវិស័យរបស់ខ្ញុំព្រះអង្គបានដែរព្រោះរូបជារបស់ខ្ញុំចក្ខុជារបស់ខ្ញុំរូបជារបស់ខ្ញុំចក្ខុវិញ្ញាណចក្ខុសម្ផស្សជារបស់ខ្ញុំព្រះអង្គគេចទៅនេះណាទៅណាមិនយកភ្នែកទៅនោះទៅណាមិនយកតិចទៅនោះចិត្តអីនឹងទៅនោះអញ្ចឹងបានព្រះអង្គប្រកាសសម្ដែងថាត្រឹមត្រូវហើយតវេមៈតវេវៈណាបាបមៈចក្ខុចក្ខុនោះជារបស់អ្នកឯងពិតប្រាកដហើយណាតវេវៈណាគឺថារូបារូបនោះជារបស់អ្នកឯងហើយចក្ខុសម្ផស្សក៏ជារបស់អ្នកឯងចក្ខុវិញ្ញាណយតនានោះក៏ជារបស់អ្នកឯងហើយតាមពិតគឺថាជារបស់អ្នកឯងមែនចុះទីណាដែលមិនមានចក្ខុទីណាដែលមិនមានណាសោតៈឃានៈអីហ្នឹងណដ្ឋិចក្ខុងណដ្ឋិសោតាំងណដ្ឋិរូបានតិសតិទៅដល់ទីណាមិនមាននឹងជាមិនមែនជាអកមិនមែនជាកតិរបស់នរឯងទេអកតិនេះបងសម្ដែងថាអកតិនេះតវៈតថាបពមៈនរឯងមិនមែនជាកតិរបស់នរឯងទេគឺថាមិនបានប្រកាន់នៅរូបសម្លេចលរផតពៈឬក៏រូបវេទនាណាសញ្ញាសង្ខារវិញ្ញាណជារបស់ព្រះអង្គនឹងបានមេលើកឡើងព្រះគាថានឹងបានពោលពោះព្រះអង្គនឹងយ៉ាងវតន្តិណាមគ្គមយ័នមកយ៉ាងវតន្តិមគ្គមយិតន្តិព្រះអង្គគឺថាបុគ្គលណាដែលប្រកាន់នៅថាជារបស់ខ្លួនយេវតន្តិមគ្គមន្តិចៈហើយប្រកាន់ថាជាខ្លួននឹងគឺថាកិច្ចមិនរួចទេកិច្ចមិនរួចពីវិស័យរបស់ខ្ញុំទេបើព្រះអង្គបើព្រះអង្គមានព្រះតីដូចជាបុគ្គលពួកនឹងទៅកិច្ចមិនរួចទេអេថាចេមិនចេតេមโนអដ្ឋិនឹងគឺថាមានការប្រកាន់ដូចអញ្ចឹងព្រះអង្គអ្នកមេសមណៈមកខសៃតិគឺព្រះអង្គមិនអាចគេចរួចអំពីវិស័យរបស់ខ្ញុំទេបានព្រះអង្គប្រកាសថាពិតមែនហើយអ្នកបកគលនឹងគេប្រកាន់គេប្រកាន់មិនថាតថាគតអត់ប្រកាន់ទេយ៉ាងវតន្តិណា
យ៉ាងវតន្តិអ្នកតាំងម៉ៃហាំងយេវតន្តិអ្នកទេអហាំងគឺថាគាត់មិនបានប្រកាន់ដោយពួកជនដទៃទេអេវាំងបាបមេជានេះហើយអ្នកឯងចូលដឹងយ៉ាងនោះទៅមីអ្នកមេមគ្គបតកសីតិអ្នកឯងមិនដឹងដំណើរផ្លូវរបស់តថាគតទេគឺព្រះអង្គយាងទៅកាន់ព្រះនិព្វាននេះនឹងមានការប្រកាន់ហួងហៃអីចឹងគឺច្បាំងនៅកលេសមាគឺច្បាំងនៅសកាយអធិដែលប្រកាន់ថាជាយើងនឹងឯងនេះខ្ញុំកណៃបាទចូលរួមមួយលោកគ្រូជាម្ចាស់ប៉ុណ្ណឹងសូមអនុមោទនាប្រមាណជា8 4នាទីដែរណាចាប់10:36ចាំតែមើលម៉ោងដែរណាឥឡូវក៏ញាតិញោមបានបូជាពធច្រើនអរគុណមកបាសិកា6ជួនទាំងបាសិកាជានាងកូនចៅជួនបច្ច័យ4លោកគ្រូអក្យមិត្ត100ដុល្លារលោកគ្រូធម្មិត្ត400,000រៀល400,100ដុល្លារផែនេះតើណាវរណាបច្ច័យ4លោកម្ចាស់សិលថាវរោលោកផលាលោកផលាក៏បានលោកផលីក៏បានទាំង50ដុល្លារលោកម្ចាស់ព្រះបញ្ញាបចោតតោ100,000រៀលលោកគ្រូធម្មិត្តចាជាជំនិត100,000រៀលអំប្រុស100,000រៀលណាហើយបាសិកាណាស្រេងឡៅស្វាមីនកូនបុជាពធ20,000រៀលណាហើយបាសិកានោះបោះថង30,000រៀលបាសិកាគីយោបុយ20,000រៀលបាសិកាតេកវិញ20,000រៀលបាសិកាម៉ាណយ10,000រៀលបាសិកាបាសកវុនផារ៉ាត់បាសិកាញានលីកា100,000រៀលបាសិកាសេងសៀងឈុន50,000រៀលបាសិកាខុតវន្ថាណា5ដុល្លារបាសិកាលឹមអៀងកិច្ច20,000រៀលបាសិកាអ៊ុំសុក20,000រៀលបាសិកាបិនផាឡា20,000រៀលបាសិកាឡង10,000រៀលបាសិកាគី10,000រៀលបាសិកាកែមិថុនាហៅហួច20,000រៀលបាសិកាម៉ាថាប់លឿម20ដុល្លារបាសិកាគឹមសខឿន5ដុល្លារហើយនឹង20,000ទៀតបាសិកាយិនដានីបាសិកាពៅសរាងបាសិកាឡាវសផាត់សរុបទៅ60,000រៀលបាសិកាហែមពីដៅ10,000រៀលបាសិកាម៉ាសុភីព្រមទាំងស្វាមីនិងកូន20ដុល្លារបាសកសេងយ៉ានបាសិកាអនរិនអ្នកម្ដាយរស់រើយបុជាពធ40,000រៀលបាសិកាពេជ្រសុលីមនិងកូនចៅ30,000រៀលបាសិកាអ្នកគ្រូភ្លឹងស៊ីណាតស្វាមីកូនចៅ30,000រៀលបាសិកាសុកទួ10,000រៀលបាសិកាហោហួត20,000រៀលបាសិកាម៉ាក់ស្រីខួច40,000រៀលបាសកហុងជ្រិនបាសិកាលេងចម្រើនព្រមទាំងកូនចៅបុជាពធ40,000រៀលបាសិកាជានាងកូនចៅបុជាពធ100,000រៀលបាសិកាឆៃសែងនិងកូនចៅបុជាពធ100,000រៀលបាសិកាជាអ៊ីបុជាពធ100,000រៀលបាសិកាងាត់យូអេង30,000រៀលបាសិកាអិតណេរី50,000រៀលបាសិកាពេជ្រសុខិត20,000រៀលបាសិកាកៅអូនណា